NASA ត្រៀមខ្លួនវិលត្រឡប់ទៅរករកឋានព្រះច័ន្ទវិញក្រោយអវតមានអស់50ឆ្នាំទីភ្នាក់ងារអវកាសអាមេរិកកំពុងរាប់ថយក្រោយដើម្បីបាញ់បង្ហោះរ៉ូកែតរករកឋានព្រះច័ន្ទដ៏ធំរបស់ខ្លួនឈ្មោះ Space Launch System ដែលជាយានដ៏មានឥទ្ធិពលបំផុតបង្កើតឡើងដោយអង្គការ NASA វានឹងក្លាយជាមូលដ្ឋានគ្រឹះនៃគម្រោង Artemis ដែលមានគោលបំណងបញ្ជូនមនុស្សត្រឡប់ទៅឋានផ្ទៃព្រះច័ន្ទវិញបន្ទាប់ពីអវតមានអស់រយៈពេល50ឆ្នាំរ៉ូកែតត្រូវគេកំណត់ពេលឲ្យបាញ់បង្ហោះចេញពីមជ្ឈមណ្ឌលអវកាសKennedy Space Center នៅម៉ោង 8:33 នាទីនៅថ្ងៃច័ន្ទនេះការងាររបស់យាននោះនឹងត្រូវបាញ់សាកល្បងកំណត់ហៅថា Orion នៅឆ្ងាយពីផែនដីយានអវកាសនេះនឹងវិលជុំវិញព្រះច័ន្ទនៅលើរង្វង់ដ៏ធំមុនពេលត្រឡប់មកកាន់ផែនដីវិញចូលក្នុងមហាសមុទ្រប៉ាស៊ីហ្វិកក្នុងរយៈពេល6សប្តាហ៍សម្បជាថានៅក្នុងឆ្នាំ2024ខាងមុខនេះអង្គការ NASA នឹងបញ្ជូនអវកាសយានអ្នកចំនួន18នាក់ទៅកាន់ឋានព្រះច័ន្ទក្រោមកម្មវិធី Artemis របស់ខ្លួន